ណាការសង្រួមគឺជាការប្រុងប្រយ័ត្នប្រុងប្រយ័ត្នមានន័យថាមិនធ្វេសប្រហែសពាក្យថាមិនធ្វេសប្រហែសមានន័យថាមានសតិសម្បញ្ញៈឃើញទេព្រះអង្គធ្វើអីក៏ដឹងដើរក៏ដឹងឈរក៏ដឹងនិយាយក៏ដឹងគិតក៏ដឹងអាពេលហ្នឹងឯងបានហៅថាការសង្រួមមិនឲ្យប្រព្រឹត្តខុសក្នុងក្រងកាយវាចាយល់បងព្រោះកាយវាចានឹងប្រព្រឹត្តទៅបានដោយអំណាចនៃពុទ្ធបញ្ញដែលហៅថាវិណាយល់បងណានឹងកណ្ដានិយាយប៉ុណ្ណឹងប៉ុណ្ណឹងដើម្បីឲ្យគុណចាស់ស្ដាប់ឲ្យបានយល់អឺកណ្ដាមិនទាន់កត់កណ្ដាខៀនដោយសារនឹកឃើញគុណចាស់មានសភើខ្លះហើយណាអឺអញ្ចឹងពុទ្ធបញ្ញត្តិមានច្រើនប្រភេទសរុបមកមាន2ណាបងពីដល់ពុទ្ធបញ្ញត្តិទាំងអស់ណាមានច្រើនប្រភេទតែសរុបមកដែលយើងហៅថាបាទដើមកណាបាទដើមកសង្វរៈសិលណាដែលជាបាទដើមកសង្វរៈសិលមានន័យថាការសង្រួមនៅក្នុងបាទដើមកស្អីទៅបាទដើមកបងបងបាទដើមកមានន័យថាម៉េចបាទដើមកមានសក្តីនៅក្នុងសភៅនឹងអងអើកន្លឹះនៃពាក្យអញ្ចឹងប្រគុណចាស់គ្រប់ព្រះអង្គត្រូវទិញណាពាក្យណាដែលសំខាន់អញ្ចឹងត្រូវទិញព្រោះគេប្រើប្រាស់នៅក្នុងសាសនាមណ្ឌលនឹងខ្លាំងអញ្ចឹងពាក្យហ្នឹងប្រគុណចាស់ត្រូវតែស្វែងយល់ត្រូវតែសិក្សារោគធាតុដើមឬក៏ប្រភពដើមរបស់ពាក្យហ្នឹងទៅព្រោះយើងរៀនបាលីណាបើយើងពិនិត្យមើលនៅក្នុងបាទដំបូងលោកប្រែតែម៉េចថាមានន័យនឹងច្រើនប្រភេទណាណាឲ្យប្រែបានច្រើនយ៉ាងទៅទៀតប៉ុន្តែបើប្រែដោយសង្ខេបថាម៉េចតែធម្មជាតិដោះបព្វជិតឲ្យរួចចាកតោឃើញទេចាកតោចាកទុកភ័យទាំងឡាយទាំងពួងពាក្យថាឲ្យបព្វជិតរួចចាកតោហ្នឹងគឺតោអីណាគឺអបັດណាឲ្យរួចចាកអបັດបើយើងនិយាយពាក្យសងវិញគឺថាឲ្យរួចចាកអបັດណាអញ្ចឹងបាទតែមកមានន័យថាធម្មជាតិអឺបោះបព្វជិតឲ្យរួចចាកអាបាត់អញ្ចឹងក៏បានដែរណាណាពេលដែលព្រះអង្គចេះសិក្ខាបទហើយនឹកឃើញមុននឹងធ្វើអ្វីសតិសម្បញ្ញៈភ្ញាក់ឡើងដឹងថាអូអញមិនអាចធ្វើបានទេទង្វើនេះកាលណាធ្វើទៅអញនឹងត្រូវអាបាត់នេះអាបាត់នោះឃើញទេណាអញ្ចឹងការសង្រួមនៅក្នុងបតមោកគឺការរៀបរៀងការមិនធ្វើប្រហែសក្នុងការសង្រួមហ្នឹងណាណាកុំឲ្យប្រព្រឹត្តខុសនៅក្នុងបទធិបញ្ញត្តិហ្នឹងណាលោកឲ្យឈ្មោះថាបាទទេមកយល់បងយើងអាចនិយាយបានមួយម៉ាត់ទៀតថាបាទតមកគឺជាគ្រឿងបិទបាំងនៅទូកំហុសទាំងឡាយទាំងពួងមិនឲ្យកើតមានយល់បងណាអញ្ចឹងបានគេប្រែតាមសព្ទហ្នឹងប្រែថាធម្មជាតិដោះនៅបព្វជិតឲ្យរួចចាកទោសណាល្មិចទៅហៅថាដោះបព្វជិតឲ្យរួចចាកទោសយ៉ាងម៉េចទៅឧទាហរណ៍ចង្ហាន់ដែលគេប្រគេនអញ្ចឹងដើម្បីកុំឲ្យជំពាក់រឿងបាយទឹករបស់គេគុណចាស់ត្រូវយកអីមកដោះណាបាយចវេកណៈវិធីទាំង4ណោះណាមួយយកមកពិចារណាអានឹងហើយដែលហៅថាធ្វើឲ្យបព្វជិតរួយរំដោះអំពីការបរភោគជាប់ជំពាក់នៅបំណុលគេយល់ទេបងតែថាគេឲ្យគេប្រគេនចង្ហាន់អីទាំងផៅសិតតែឆ្ងាញ់ហ្នឹង
ប្រគុណម្ចាស់ថាអត់មានភ្លើងនៅក្នុងហ្នឹងណាសិតតែភ្លើងណានិយាយខ្លៃទៅភ្លើងណាណាសិតតែភ្លើងទាំងអស់ប៉ុន្តែអាស្រ័យដោយការប្រើប្រាស់របស់បព្វជិតណាជាអ្នកដែលមានការសង្រួមដោយល្អមានសក្ការបត់ចងខ្លាចនៅទោសគឺខ្លាចនៅវិតក្កមទោសទោសដែលប្រព្រឹត្តខុសកន្លងនៅពុទ្ធបញ្ញត្តិហ្នឹងណាធ្វើឲ្យប្រគុណម្ចាស់រួចចាក់ទោសក្នុងការបរិភោគអាហារអ្នកស្រុកយល់ទេហើយពាក្យថាអាហារអ្នកស្រុកហ្នឹងមិនមែនទាល់តែគេប្រគេនចំពោះខ្លួនឬអីទេដើរបិណ្ឌបាតក៏ដោយឲ្យតែបានមកពីទាយុរាប់ថាជាបច្ច័យ4រាប់ថាជារបស់ដែលគួរប្រើប្រាស់ឲ្យប្រយ័ត្នប្រយែងយល់បងហើយប្រើប្រាស់យ៉ាងម៉េចដែលហៅថាប្រើប្រាស់ដោយប្រយ័ត្នប្រយែងមិនមែនប្រើដូចក្មេងអ្នកស្រុកមិនមែនដូចអ្នកបដាល់មិនដូចអ្នកលបំមិនដូចអ្នកភ្នាល់លបែងអីនានាទេមើលនៅក្នុងអាជាជាបិណ្ឌណាណាមិនមែនបរិភោគដើម្បីឲ្យកើតបរិសមានអ្នកមានកម្លាំងកំហែងខ្លាំងក្លាយកទៅប្រកួតប្រជែងវាយគ្នានោះក៏ទេមិនមែនបរិភោគដើម្បីឲ្យកើតបរិសមានអ្នកដូចអ្នករបាំអ្នករបែងអ្នកអីណាណាដល់បងប្រគុណម្ចាស់ពិចារណាក្នុងការបរិភោគប្រាសចាក់រឿងទាំងអស់ហ្នឹងនឹងហើយទៅការបរិភោគស្របបាទអញ្ចឹងធ្វើឲ្យប្រគុណម្ចាស់រួចចាក់ទោសគឺអាបាទយល់បងណាអញ្ចឹងពាក្យថាបាតត្មោកនឹងមានន័យច្រើនណាបងណាណាអ្នកបូនៅក្នុងពុទ្ធសាសនាកាលបើបានប្រព្រឹត្តកាន់ត្រឹមត្រូវមិនល្មើសមិនកឡងពុទ្ធបញ្ញត្តិហើយរមែងបានសុខចម្រើនរួចចាក់ទុកទោសអន្តរាយគ្រប់យ៉ាងនៅក្នុងបច្ចុប្បន្នយល់បងថ្ងៃមុនឃើញមានរឿងរ៉ាវមិនដឹងជាមែនឬក៏យ៉ាងម៉េចទេបងគ្រូចាស់មានដឹងអត់ដឹងប្រហែលថ្ងៃមុននេះឮថាវត្តពូចន្ទងហ៎មិនឲ្យបងមានដឹងថាគេដោះស្រាយយ៉ាងម៉េចហើយបាក់សែតហ៎រូបកាត់តឮថាលោកឆ្លើយថារូបកាត់តស្ត្រីនឹងហើយនឹងលោកនឹងបានមកទួលមុខគ្នាហើយមន្ត្រីសង្ឃអីបានវិន័យឆាយហើយថាមិនមែនជារូបរបស់ខ្លួនទេរូបរបស់ខ្លួនមែនប៉ុន្តែมันបាននៅជាមួយគ្នាថតរូបដូចឆ្នោះទេអញ្ចឹងហ៎អានឹងតាមព័ត៌មានមន្ត្រីសង្ឃអីផ្សព្វផ្សាយមករឿងចៅអធិការវត្តពូចន្ទងប៉ុន្តែមានរឿងស្អីមួយទៀតព័ត៌មានអីទេឃើញចុះផ្សាយថាលោករត់បាត់ហើយមិននឹងមែនអត់អញ្ចឹងបានថាវាញ៉ែញ៉ៃណាស់រឿងទាំងអស់ហ្នឹងអញ្ចឹងបើអ្នកកាត់ក្តីនៅក្នុងវិន័យបើសិនជាគ្រាន់ឮតាមគេហើយកាត់ក្តីបើលោកនឹងឯងអត់ប្រព្រឹត្តបែរទៅជាចាប់ផ្សឹកដោយចោទថាបរាជិកដោយបើចោទថាបានសែបមេថុនឬក៏យ៉ាងម៉េចដោយការចោទណាហើយក៏ចាប់ផ្សឹកលោកនឹងចាញ់ដោយការឮតតពីគេដោយមិនទាន់បានសង្កេតឲ្យគ្រប់ជ្រុងជ្រោយតាមធម៌វិន័យទេអ្នកដែលផ្សឹកនោះយ៉ាងម៉េចបងចាអ្នកដែលផ្សឹកគេហ្នឹងបើផ្សឹកនឹងព្រោះហេតុតែចោតគេថាបរាជិកខ្លួនឯងត្រូវអាបត្តិសង្ឃាសែត្រង់អមូលកសិកាបត់ចោតគេអត់មានមូលយល់ទេណាមើលមែនតើណានឹងរឿងវិន័យហ្នឹង
អត់មានរឿងលឺតាគេថាណាអត់មានទេរឿងវិន័យព្រះសម្មាសម្ពុទ្ធអត់មានលឺតាគេថាទេតាល់តែសម័យខ្លួនទាំងសកម្មភាពមានហេតុផលគ្រប់គ្រាន់ទើបវិន័យធម៌ចោតប្រកាន់លើអ្នកបុសអង្គនោះបានយល់បងណាអត់អត់មានតែប្រទេសតែប្រាសទេណាព្រោះតែពិចារណាសិនណាចប់សុបឲ្យចប់សុបគ្រប់សិនណាมันអាចធ្វើលើនពេកបញ្ញាពេកទេធัววินัยហ្នឹងបងព្រោះវាតាកតងនឹងផ្លូវចិត្តតាកតងនឹងសកម្មភាពអញ្ចឹងហើយបាននៅក្នុងមេធនធម្មសខាបតនឹងមានភិក្ខុឆ្កួតភិក្ខុលវើលវាយចិត្តភិក្ខុដេកលក់កាលណាបើមានគេមកឡើងជីកបញ្ចូលលឹងទៅក្នុងយាននេះហ្មិចដល់លោកដេកលក់បាត់ហើយអត់មានត្រូវទេណាភិក្ខុដេកសុបិនណោះណាអត់មានត្រូវទោសទេវិខុឈួតវិខុរវើលវាចិត្តយល់បងហើយវិខុដើមប្រយ័ត្នมันមានទោសនៅក្នុងមេធនធម្មទេហើយមួយទៀតវិខុនឹងដោយសារតែគេបំពេញឧទាហរណ៍គេចាប់លោបណាចាប់លោបលោកឧទាហរណ៍អញ្ចឹងណាហើយចិត្តទឹកចិត្តព្រះអង្គអត់មានតម្រេកត្រេកត្រាលក្នុងការរឿងនឹងទេប៉ុន្តែនារីនឹងចេះតែបំពេញអញ្ចឹងទស្សនភាពគេឃើញពីក្រៅមកឃើញលោកនឹងស្រីកំពុងតែអោបគ្នានេះប៉ុន្តែនាងអោបលោកលោកអត់មានអោបវិញទាំងអស់ចិត្តប៉ុន្តែបធុជជនមិនអាចធ្វើចិត្តបានទេកណាថាអាចធ្វើចិត្តបានតែបើព្រះអរហន្តអត់ទេដូចស្នោអញ្ចឹងណាព្រោះលោកលឺបងអស់ហើយតែបើបធុជជនដឹងយ៉ាងម៉េចទេតែបពុទ្ធជនដែលលោកឃើញភ័យក្នុងសកាបតពិតប្រកបបើនារីនោះមកបំពេញឬណាមកបំពេញលោកអត់មានតដៃអត់មានចេតនានេះទេគឺរួចផុតហើយយល់បងអានោះវិន័យអប់រំកាយវាចាសំខាន់ណាបងកាយវាចាកាយមិនទៅព្រមវាចាមិនទៅព្រមចិត្តមិនត្រេកអរចប់ហ่ะមិនយ៉ាងហ៎យល់បងណាកន្លែងហ្នឹងដែលហៅថាវិន័យគ្រប់គ្រងកាយវាចានោះកាយមិនទៅវាចាមិនទៅចិត្តមិនត្រៃអរចិត្តត្រៃអរក៏ដោយតែបើវាចាមិនទៅកាយមិនទៅมันអាចប្រព្រឹត្តទៅជាការល្មើសនៅក្នុងពុទ្ធបញ្ញត្តិឡើយយល់បងណាអញ្ចឹងកណៃបងកត់យក2ឲ្យទៅមិនទិញណាកណាកត់ប្រកេនឲ្យយកទៅមិនទិញកន្លែងនឹងត្រូវមិនទិញឲ្យចាំមេរៀនណាអញ្ចឹងបាតមោកលោកចៃចេញជា2ទី1គឺអវតបាតមោកណាណាអនាតបាតមោកអយៈក្រុមឆែបណាមើលឃើញបងមើលឃើញអត់ណាអញ្ចឹងបាតមោកមាន2មកបាតមោកនឹងមាន2យ៉ាងបងអង្គកត់អានឹងទៅដាក់សភើអត់មានកត់ខ្លះដើម្បីសរសេរអសរស្អាតចាំចាំរូបមន្តកណាប្រាប់នៅដើម្បីសរសេរអសរស្អាតត្រូវសរសេរអសរធំណារៀនសរសេរអសរធំមុនទៅឲ្យពេញមកបន្ទាត់សភើរាល់វាឲ្យស្ទាត់ហើយចាំព្រះអង្គពរួយមកតូចរឹតតែស្អាតយល់ទេកុំឲ្យតែសេះអសតូចគឺតូចហើយទៅធំគឺក្រក់ហ្មងណាអា2ទី1គឺអអវាតបណាអវាតបបាតិ
ណាអវត្តបាតិមោកណាអវត្តបាតិមោកណាអទី2ណាទី2អាណានៃធរទាំងអស់ហ្នឹងអមេត្រាទាំងអស់ហ្នឹងកណាតម្រូវឲ្យគុណយ៉ាគ្រប់អង្គត្រូវតែព្យាយាមទន្ទិញដើម្បីឲ្យចាំណាណាអាណាបាតិណាអាណាបាតិមោកណាបាតិមោកអាណាណាបាតិមោកអព្ភគុណម្ចាស់ដែលមានសភៅជាសភៅនឹងហើយមើលសេចក្តីបញ្យលបន្ថែមទៅណាកណាសេខ្មែរបន្តិចបន្តិចឲ្យចាំនិយាយចុះមិនសរសេរខ្មែរទេសរសេរពាក្យបាលីនឹងចុះណាណាណាអាណាអាណាប្រែទៅម៉េចបងអាណាអាណាបាទេមកអាណាប្រែទៅម៉េចប្រែថាអំណាចអំណាចដូចដែលឮថាពុទ្ធអញ្ញាទេពុទ្ធអញ្ញាអំណាចអាណាគឺអំណាចដូចជារាជាណាចក្ររាជាណាចក្រអាណាហ្នឹងឯងណាចក្ររាជៈនឹងអាណាហ្នឹងណាអាហ្នឹងមាន2ទៀតណាមាន2យ៉ាងទៀតអាណាបាតមោកនឹងមាន2យ៉ាងទៀតណាយ៉ាងទី1គឺភិក្ខុណាភិក្ខុនៃបាតណាភិក្ខុនៃបាតិមោកអូភិក្ខុបាតិមោកនិយាយភិក្ខុមុនណាណាភិក្ខុបាតណាភិក្ខុបាតិមោកទី2ភិក្ខុនៃណាភិក្ខុនៃបាតិមោកភិក្ខុនៃបាតិមោកទី2ណាមុនកត់ដល់ទិញតាពាក្យហ្នឹងទៅបានហើយចាំសិនរហើយមើលនៃខ្មែរជាខាងក្រោយមើលនៃខ្មែរជាខាងក្រោយចោវាតបាត់បាទអត់បែកតែណាអូវត្តបាតមោកអត់មានបាយចែកទេចាំស្ដាប់កណាបយលណាណា
មួនកត់រួចនៅបើកត់រួចហើយព្រះអង្គមួនគង់ឲ្យស្រួលកណ្ដាលនឹងបកស្រាយពយល់ខ្លះខ្លះទាក់ទងនឹងពាក្យទាំងអស់ហ្នឹងណាទាក់ទងទៅនឹងពាក្យសត្វបល័យទាំងអស់ហ្នឹងណាពាក្យបល័យបាតិមោខៈបតមោខังបតមោខោណាបាតិមោកអោវាទតេបាតិមោកអាណាបាតិមោកអាណាបាតិមោកចៃទី2ព្រះអង្គត្រឹងទីញកងធัวអញ្ចឹងអញ្ចឹងកងធัวឬធัวណាដែលមានពួកមានក្រុមអញ្ចឹងគឺត្រូវតែត្រឹងទីញណាកុំឲ្យយល់ថាដូចជាពួកអ្នកដែលគេយល់ថាធေါ်ចាំនឹងគ្មានប្រើការអីកើតទេណាធေါ်ចាំនេះធေါ်តន្ទិញចាំនេះគ្មានប្រើការអីកើតទេហើយបើតន្ទិញចាំគ្រាន់តែយកទៅសោតមួននឹងអត់ប្រយោជន៍មែនមិននឹងថាម៉េចណាតែការសិក្សារៀនចាំនេះគឺដើម្បីពេលយល់ទៅនឹងពុទ្ធិកាដែលសំដែងអំពីវិន័យសំដែងអំពីធម៌អីមានកងមានពួកមានក្រុមអញ្ចឹងឲ្យដឹងវគ្គដឹងឃ្លាដឹងថ្នាក់លំដាប់ពោះទៀតអានឹងត្រូវទៅចាំណាបើអត់ចាំទេថាប្រព្រឹត្តល្អក៏ចាត់ទុកថាល្អហើយប៉ុន្តែមិនងាយមនុស្សកាលណាបើមិនយល់ហើយមិនចាំក្នុងចំណុចណាមួយទៅប្រតិបត្តិໄວកើតណាណាអញ្ចឹងមួនមើលសេចក្តីហ្នឹងណាណាអញ្ចឹងបងចាំណាពាក្យថាបាតមោកវាន័យថាម៉េចបាតមោកវាន័យថាម៉េចណាបាតមោកធម្មជាតិដោះបាបចិត្តឲ្យរួចចាកទោសឬចាកអបັດឬក៏ចាក់ទុកទោសផ្សេងផ្សេងឬអន្តរាយណាឥឡូវដែលដោះបព្វជិតទៅរួចដូចសពថ្ងៃព្រះអង្គអត់មានទោសពៃអីដោយសារអីមិនដោយសារបាតមោកនឹងបាតមោកនឹងបានដល់អីកណាមួនបាតមោកបានដល់អីបានដល់ពុទ្ធបញ្ញញាតណាអស់មោកបាត់ហើយអស់ណែអត់ថ្មអត់បានសាកឥឡូវសង្ខេបខ្លីៗណាអវតបាតមោកនេះបានដល់បាតមោកដែលព្រះសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងដល់ភិក្ខុសង្ឃជាអវតទូទៅយល់ទេវត្តទូទៅដល់កុហកដល់បព្វចិត្តដល់សពសត្វទាំងអស់អត់ផ្នែកទេណាយល់ទេបងអានឹងហៅថាអវតឧទោពុទ្ធព្រះអង្គសម្ដែងអវាទថាមនុស្សពពាំងកមៀធម៌មាននៅក្នុងធម៌បទហ៎វគាថាមួយអមាននោះមានបលីថាខន្តិបារមង្គតបោតិទុក្ខាអីដើមណាសេលេនសុខតੰយន្តិសេលេនភុគសម្ទិអានឹងហៅថាអវាទអញ្ចឹងការសម្ដែងទាំងអស់នេះមិនចំពោះភិក្ខុមិនចំពោះសាមណេរមិនចំពោះកុហកឬក៏អបាសកបាសិកាទេគឺទូទៅទាំងអស់ហើយសម្ដែងបានដោយព្រះអង្គឯងទោះយល់ទេយល់ពីអវាទទេណាអញ្ចឹងព្រះអង្គមានសភុគឺមើលទៅដឹងណាបាតមោកដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់
អវតារតមកគឺទ្រង់ប្រទានអវតដល់ភិក្ខុដល់ពួកភិក្ខុដោយអត្ថាខន្តិបរមង្គតបោតិតខាជាដើមហើយនឹងធေါ်ជាច្រើនទៀតទាំងអស់គេហៅថាអោអវតពាក្យព្រានបដៅពាក្យលើកឡើងជាធម្មទេសនាអីនៅក្នុងហ្នឹងណាអដល់ទី2គឺអាណាបាទមកវិញគឺសំដៅយកបាទមកជាពុទ្ធបញ្ញត្តិវិន័យតែម្ដងនិយាយរួមណាបាទដល់វិន័យរបស់ព្រះដែលបញ្ញត្តិទៅលើសាវករបស់ព្រះអង្គដែលមានភិក្ខុភិក្ខុនៃសាមណេរសាមណេរីយល់បងណាគឺបានដល់វិន័យភិក្ខុសាមណេរនឹងឯងទាំងអស់ហើយនឹងបានដល់សិក្ខាបទដែលព្រះអង្គលើកឡើងមកតាមសិក្ខាបទ1ដូចជាបរាជិក4សង្ឃាសេះ13និស្សគីបាចិត្តយៈ30អីចឹងណាអានិរិយត្តិ2និស្សគីបាចិត្ត30សតកបាចិត្តយៈ92ព្រះទេសញ្ញា4អាយសិក្ខាយវត75អាហ្នឹងនឹងហើយហៅថាអាណាបាតិមោអញ្ចឹងអាណាបាតិមោនឹងឯងគឺបានដល់វិន័យរបស់ភិក្ខុវិន័យរបស់ភិក្ខុណៃនេះលោកចែកចែងជា2ទៀតសិក្ខាបទណាដែលតាកតងនឹងភិក្ខុណៃលោកឲ្យឈ្មោះថាភិក្ខុណៃបាទហោណាពុទ្ធបញ្ញត្តិណាដែលតាកតងនឹងភិក្ខុគឺបរោះដែលបុស្សជាភិក្ខុហ្នឹងអាហ្នឹងហៅថាភិក្ខុបាយល់បងអញ្ចឹងនៅក្នុងបាតមោកនោះមើលនៅក្នុងសិក្ខាបទ1ព្រះអង្គសិក្សាស្រាវជ្រាវបន្ថែមទៀតទៅណាពេលវេលាអស់ល្មមណាណាអភិក្ខុបាតមោកអាណាបាចៃទី2ណាអាណាបាតមោកចៃទី2ទី1ភិក្ខុបាតមោកគឺបានដល់បាតមោកគឺសម្រាប់ពួកភិក្ខុដែលមានសិក្ខាបទ220រួមទាំងអធិការណសមថៈ7ផងអានឹងទី1ទី2ភិក្ខុណៃបាទមកគឺបានដល់សិក្ខាបទគឺពុទ្ធបញ្ញត្តិដល់ពួកភិក្ខុណៃគឺស្ត្រីដែលចូលមកបួសនៅក្នុងសាសនាណាដែលមានសិក្ខាបទ300ជាងណាអង្គណាដែលមួនទៅបនមួនចាស់ណាអញ្ចឹងសិក្ខាមកមាន2ប៉ុណ្ណឹងសូមឲ្យប្រគុណចាស់ថ្ងៃក្រោយជួបកណាត្រូវចាំអានឹងទាំងអស់ណាកណាណាអញ្ចឹងប៉ណ្ណឹងចុះព្រះអង្គមុនសម្រាកចុះដោយអស់ពេលហើយដោយអស់ពេលហើយអញ្ចឹងសូមណាមិនបាច់សូត្រធម៌ទេព្រះអង្គវាព្រោះនៅ2ម៉ោងទៀតណាណាអញ្ចឹងគ្រាន់តែចេញលេងចុះហើយម៉ោងកណាប៉ណ្ណឹងចុះហើយសង្ឃឹមថាព្រះអង្គទៅទិញប៉ណ្ណឹងឲ្យចាំច្បាស់កុំឲ្យច្រឡំឲ្យសោះហើយកុំស្រាក់កុំមើលស្រាលថាមេរៀននឹងតិចណាណាតែមិនចាប់អារម្មណ៍អត់ចាំឯក្នុងរយៈពេលមួយថ្ងៃហើយមួយអាទិត្យជួបគ្នាក្រោយត្រូវតែចាំដោយមាត់ទៅទេណាចឹងសុំមួនចុះណាណាអូចាំមួនចុះណាសោតមួនខ្លះនៅរៀនខ្លះទៅអត់អីទេបងណាមួន